ក្រុមការរបស់កម្មវិធីយើងជ្រើសសម្រាប់នារីពាក់កង្កើតបងប្អូនឈ្មោះថាសឹងធីម៉ាយ៉ាវឆ្នាំនេះបងអាយុ18ឆ្នាំហើយមកពីទីក្រុងត្រាវិញឥឡូវនេះបងកំពុងជានិស្សិតឆ្នាំទី1នៃគណៈជំនួយអន្តរជាតិនៃគណៈនៃសាលាមហាវិទ្យាល័យវិទ្យាសាស្ត្រកំសង្គមនិងមនុស្សសាស្ត្របងចូលចិត្តការស្ដាប់ចម្រៀងបុរាណអានសៀវភៅសូត្រកំណាព្យ ហើយពីទំនេរប្អូននៅជួយចាត់មើលរឿងតុក្កតាប្អូនអាចក្រុមនៅរបាំក្បាច់បុរាណរបស់ជនជាតិខ្មែរបើកម្មវិធីសួរប្អូនថាហេតុអ្វីជ្រើសរើសរងជួយកម្មវិធីលើកនេះប្អូនឆ្លើយថាមុនដំបូងបងអស់នោះគឺប្អូនចង់ឆ្លើយនៅសំណួរមួយថាប្អូនជានរណាហើយប្អូនគិតថាកម្មវិធីនេះអាចជួយឲ្យប្អូនឆ្លើយនៅបញ្ហានេះបានទី2នេះនោះគឺប្អូនចង់ តាក់ទងក៏ដូចជារាប់អានមិត្តភក្តិបងប្រុសបងស្រីជាអ្នកដើមមុនដើម្បីរៀនសូត្រក្នុងការរស់នៅក៏ដូចជាក្នុងការរៀនសូត្រសព្វថ្ងៃនេះហើយចង់ក្រោយបំផុតប្អូនក៏ជាជនជាតិមួយក្នុងចំណោមដល់ប្រទេសអាស៊ានព្រោះនេះហើយប្អូនមានអារម្មណ៍ថារំភើបនឹងសប្បាយក្រៃលែងពេលបានប្រឡងចូលក្នុងកម្មវិធីនេះសង្ឃឹមថាប្អូនអាចក្លាយជាអ្នកជ្រើសរើសបានជ័យជំនះក្នុងកម្មវិធីដល់នេះសូមអរគុណការស្ដាប់របស់គណៈកម្មការសូមអរគុណ